RFI La Radio du Monde នៅថ្ងៃទី2ធ្នូឆ្នាំ1978ខ្មែរក្រហមដែលបះបោប្រឆាំងនឹងពតពតបានមកជួបជុំគ្នានៅស្នូតាមបីបង្កើតរណសេរីមួយមានឈ្មោះថារណសេរីសង្គ្រោះជាតិកម្ពុជារណសេរីនេះដែលស្ថិតនៅក្រោមការដឹកនាំរបស់លោកហេងសំរិនជាការផ្តុំកម្លាំងនៃជនកុម្មុយនិស្តខ្មែរ៤ក្រុម គ no ឺក្រមខ្មែរក្រហមនៅបូពាអពូគឺក្រមហិងសម្រិនជាស៊ីមហ៊ុនសែនក្រមរបស់ប៊ូថងដែលបានធ្វើការបះបោប្រឆាំងនឹងពលពតនៅភ្នៃអេសាននៃប្រទេសកម្ពុជានិងក្រមរបស់សៃភូថងទៀបាញ់ចារៀងដែលស្ថិតនៅចិត្តព្រំប្រតោកថៃរីឯក្រមទី4គឺក្រមរបស់ប៉ែនសូវ៉ាន់រស់សម៉ៃជាសុតកៃចិនដាដែលតាំងពីឆ្នាំ1954មកបានទទួលការហាត់វឹកវឿនយោធានៅប្រទេសវៀតណាម 23ថ្ងៃក្រោយការបង្កើតរណសេននេះហើយមួយថ្ងៃក្រោយពេលដែលអ្នកកសែតអាមេរិកពីរូបគឺលោកស្រីអេលីសាបេត Бекер និងដុតម៉န်បានដឹកស្បលោកម៉ាក់ខុមខេតវែលចេញពីប្រទេសកម្ពុជាកងទ័ពវៀតណាមចំនួន14កងពល14 division គឺប្រមាណ100,000នាក់បានធ្វើការវាយប្រហារយ៉ាងសន្ធប់ទៅប្រទេសកម្ពុជា កងវាយយុទ្ធនេះមានត្រង់ទ្រាយដល់ធម្មហិមាព្រោះមានទាំងយន្តហោះអូតថមភិតកច្ចកងកំពៀងធំព្រមទាំងរថក្រោះសូវៀតដែលអាចទុបទៅបានដោយស្រួលនឹងក្រប B40 របស់ខ្មែរក្រហមកងទ័ពខ្មែរក្រហមបានប្រយុទ្ធតតល់យ៉ាងស្វិតស្វាញប៉ុន្តែដោយគំតិករថក្រោះសូវៀតដោយក្រប B40 មិនបានយុទ្ធាខ្មែរក្រហមខ្លះក៏បាក់ទឹកចិត្តរថ ចូលជួបតែម្ដងកងទ័ពវៀតណាមបានវាយសម្រុកចូលទៅក្នុងទឹកដីកម្ពុជាជាច្រើនចំណុចដោយកាត់ផ្តាច់កងទ័ពខ្មែរក្រហមជាកងកងដាច់ទំអ្នកទំនងគ្នាអស់នៅថ្ងៃ29ធ្នូឆ្នាំ1978ដល់ដើមនោះប៉ុលពតបានប្រកាសប្រាប់គណៈប្រតិភូកាណាដាថាកងទ័ពវៀតណាមកំពុងតែទទួលបរាជ័យមួយដ៏ធំគឺនៅពេលនោះហើយដែលប៉ុលពតបានដឹកថា កងទ័ពកតីកាសញ្ញាវាក់សុប៊ីបានសម្្រេចគមត្រូវវៀតណាមយ៉ាងពេញទំហឹងនៅថ្ងៃ1មករាឆ្នាំ1979គេឬស្នូកាបានញគ្នាយ៉ាងខ្ទរខ្ទីនៅទីក្រុងភ្នំពេញនៅពេលព្រឹកថ្ងៃទី2មករាកងកម្ពុជាពិសេសវៀតណាមបានឆ្លងទន្លេមេគង្គតាមកណូតពូងដើម្បីមករុំដោះសម្ដេចនរោត្តមសីហនុប៉ុន្តែកងទ័ពខ្មែរក្រហមបានធ្វើការ ទុបទុយយ៉ាងពេញទំហឹងហើយបានដឹកអតីតប្រាសប្រមុខរដ្ឋខ្មែរទៅលាក់ទុកនៅខេត្តបាត់ដំបងជាបន្ត បន្ទាប់ពីបានត្រូវពួកខ្មែរក្រហមយកមកដាក់នៅភ្នេកពียយប់នេះប្រទេសកម្ពុជាសំដេចនរោត្តមសីហនុទ្រង់គង់នៅទីនោះអស់រយៈពេល3ថ្ងៃមុននឹងយាងត្រឡប់មកទីក្រុងភ្នំពេញវិញនៅថ្ងៃ5មករានៅពេលដ៏ដែរនោះកងទ័ពវៀតណាមបានវាយយកខេត្តចំនួន7គឺខេត្តដេថិតនៅភ្នេកបូពានៃទន្លេមេគង្គ នៅថ្ងៃដដដែលសម្តេចនរោត្តមសីហនុយាងមកដល់ភ្នំពេញពលពតបានធ្វើអញ ਸੰ កថាមួយថ្កោលទោសសហភាពសូវៀតយ៉ាងខ្លាំងនៅពេលរងាចថ្ងៃដដដែលនោះគឺថ្ងៃ5មករាខែសំផងបានទៅជួបសម្តេចនរោត្តមសីហនុហើយទូលព្រះអង្គថាពលពតសូមយាងព្រះអង្គទៅសោយទីកតែនៅវិមានរដ្ឋាភិបាល ពេលដែលរត្យຸນមគ្គសិទេសមួយដឹកនាំសម្ដេចនរោត្តមសីហនុទៅដោយវិមានរដ្ឋាភិបាលពពតបានជិញមកទៅទួលព្រះអង្គដោយលុំអូនកាយបន្តិចផងដែរយោងទៅតាមការកត់សម្គាល់របស់សម្ដេចនរោត្តមសីហនុហើយដែលនាយយន្តចិនដាបានយកមកសរសេរបន្ទាប់មកពពតជាមនុស្សកំរោចក៏ពិតមែនប៉ុន្តែហាក់បីដូចជាមិនស្អប់ព្រះអង្គប៉ុន្មានទេ កសន្តានីរវ ِين ពពោតនិងសម្តេចនរោត្តមសីហនុបានប្រព្រឹត្តទៅអស់រយៈពេល4ម៉ោងដោយមានទឹកក្រូចជាភាសាចក្រកំដរគឺមិនមែនទឹកតែទេម្ដងនេះពពោតប្រើពាក្យប្រកាសករណាដើមបីនយាយទៅរោគសម្តេចនរោត្តមសីហនុបន្ទាប់ពីបានសូមទូលព្រះអង្គអអំពីការដែលគួនពុំបានជួបព្រះអង្គនៅពេលមុនពពោតបានស្នើសុំឲ្យសម្តេចនរោត្តមសីហនុ យាងទៅអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កដោយឆ្លងកាត់ទីក្រុងប៉េកាំងពលពតបានស្នើសុំឲ្យសម្ដេចនរោត្តមសីហនុយាងទៅកៅទាស់ពួកធានពីនទឹកដីខ្មែរហើយការពីររបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងពេលជាមួយគ្នានោះនៅថ្ងៃ6មករាឆ្នាំ1979នោះ យុិនហោះប្រតិកម្មចិនមួយបានមកទទួលសម្តេចនរោត្តមសីហនុព្រមទាំងអ្នកហែហោមព្រះអង្គយកទៅទីក្រុងបេកាំងខ្ញុំសូមស្ lies តង់លិសំចោះឲ្យនឹងនីតិរឿងនេះបន្តទៀតនៅសัปดาห์ក្រោយ